តេជោហ៊ុនសែននាយករដ្ឋមន្ត្រីប្រកាសមិនអោយសាងសង់វត្តបន្ថែមទៀតនោះទេនៅក្នុងរមណីយដ្ឋានអង្គរសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានហាមមិនអោយកសាងវត្តពុទ្ធសាសនាវិហារអ៊ីស្លាមវិហារគ្រឹះឬទីជំនឿផ្សេងៗនៅតំបន់បេតិកភណ្ឌពិភពលោកហើយនឹងអំពាវនាវឲ្យមានការថែរក្សាទុកវត្តអារាមទាំង35វត្តដែលមានស្រាប់នៅក្នុងតំបន់អង្គរនោះឲ្យនឹងដដែលការថ្លែងបញ្ជាក់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីយ៉ាងដូចនេះគឺត្រូវបានធ្វើឡើងនៅក្នុងពិធីសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋដែលបានស្ម័គ្រចិត្តរស់នៅពីតំបន់រមណីយដ្ឋានអង្គរទៅរស់នៅក្នុងភូមិធម្មជាតិរុនត្អែកនាថ្ងៃទី1ខែតុលាឆ្នាំ2022សម្តេចតេជោបានបន្ថែមថាសម្តេចហាមដាច់ខាតមិនឲ្យធ្វើការរស់នៅទីវត្តអារាមនៅក្នុងតំបន់រមណីយដ្ឋានអង្គរទៅកន្លែងផ្សេងទៀតនោះឡើយពោលគឺសម្តេចតេជោហ៊ុនសែនសម្រេចរក្សាវត្តអារាមដែលបានបង្កើតពីមុនមកហើយនោះឲ្យនៅបន្តដដែលគណៈវត្តអារាមខ្លះក៏ត្រូវបានបង្កើតឡើងរាប់សិបឆ្នាំមកហើយទូយ៉ាងដូចជាវត្តអង្គរខាងជើងនិងវត្តអង្គរខាងត្បូងគឺត្រូវបានបង្កើតឡើងតាំងពីសតវត្សទី16មកម្ល៉េះសូមបញ្ជាក់ថានៅក្នុងតំបន់រមណីយដ្ឋានអង្គរមានវត្តអារាមសរុបចំនួន35វត្តតំបន់1មាន 86% និងតំបន់2មាន 14% ក្នុងនោះគឺមានព្រះសង្ឃសរុបរហូតដល់ទៅ698អង្គរដ្ឋមន្ត្រីក្រសួងព័ត៌មានអំពីវនីវដំកល់យោធិន២រូបបាត់បង់ជីវិតដោយសារជួយពលរដ្ឋជាគំរូនៅថ្ងៃអាទិត្យទី2ខែតុលាឆ្នាំ2022នេះឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានអំពាវនាវដល់អង្គភាពនិងមហាជនចូលរួមឧបត្ថម្ភនិងដំកល់យោធិន២រូបដែលបានបាត់បង់ជីវិតដោយសារជួយពលរដ្ឋនៅក្នុងគ្រោះលំទឹកថាជាគំរូឯកឧត្តមបានផ្ដល់ថវិកាជូនគ្រួសារសពអ្នកចំនួន2លានរៀលផងដែរឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានបានសរសេរបង្ហោះតាមក្នុង Facebook ផ្ទាល់ខ្លួនថាសូមគោរពវីរភាពលោកទាំងពីរដែលបានបូជាជីវិតខ្លួនជួយសង្គ្រោះជីវិតអ្នកដទៃគួរថ្នាក់ខេត្តថ្នាក់ភូមិភាគនិងអង្គភាពរៀបចំជាពិធីបុណ្យសពនិងតម្កល់រូបលោកទាំងពីរជាគំរូហើយសូមជន់រួមចិត្តយើងជួយដល់គ្រួសារសពខ្លួនខ្ញុំផ្ទាល់សូមជូនគ្រួសារសពនីមួយៗ2លានរៀលគូបញ្ជាក់ផងដែរថាកាលពីថ្ងៃទី1ខែតុលាឆ្នាំ2022នៅវេលាម៉ោង 11:20 នាទីនៅចំណុចអាងអូអង្ក្រងគឺមានករណីយោធិន២រូបបានពលីជីវិតក្រោយពីជួសង្គ្រោះជីវិតក្មេងប្រុស២នាក់ឲ្យរួចផុតពីគ្រោះថ្នាក់តែជាអកុសលត្រូវបានទឹកគួចលិចរហូតបាត់បង់ជីវិតយោធិនទាំង២រូបតែម្ដងតាមប្រភពព័ត៌មានបានបញ្ជាក់ថាយោធិនទាំង២រូបបានទៅបង់ត្រីនៅចំណុចអាងអង្ក្រងក្នុងឃុំគោកមនស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យក៏បានប្រទះឃើញក្មេងប្រុស២នាក់កំពុងលង់ទឹកទើបចុះទៅជួយសង្គ្រោះពេលសង្គ្រោះក្មេងទាំង២នាក់បានហើយតែជាអកុសលទឹកហូរគួចខ្លាំងបណ្ដាលឲ្យលង់ស្លាប់ទាំង២នាក់តែម្ដង